cái tới nhôm mà không ai bên ba dạ bên mà china mày phải toàn bị nhôm ban tới ở trên program nơi application 女士们、先生们，欢迎您来到北京。在飞机滑行期间，请。 Make the friendship race. Let's take the moment and taste it. You got no reason to be afraid. You're on your own, kid. Yeah, you can face this. You're on your own, kid. You always have been. ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះណាវីហើយខ្ញុំមកខ្មែរវិញបានរយៈពេល1ឆ្នាំហើយអ្នកទាំងអស់គ្នាបន្ទាប់ពីខ្ញុំបានទៅ exchange program ឬក៏ផ្លាស់ប្ដូរការសិក្សាហ្នឹងនៅឯទីក្រុងប៉េកាំងប្រទេសចិនហើយខ្ញុំក៏ទទួលបានសំណួរគួរសមដែរតាក់ទងជាមួយនឹងថាម៉េចបានខ្ញុំបានទៅប្រទេសចិនហ្នឹងអញ្ចឹងតើខ្ញុំត្រូវធ្វើអីខ្លះតើខ្ញុំបានជួបអីខ្លះហើយថ្ងៃហ្នឹងដែរមកឆ្លើយសំណួរទាំងអស់ហ្នឹងក៏ដូចជាចែកម្លែកនៅបទពិសោធន៍ដែលខ្ញុំបានជួបតាមដែលខ្ញុំអាចធ្វើទៅបានប៉ុន្តែមានរឿងច្រើនមែនតើដែលខ្ញុំចង់ share ឬក៏ចែកម្លែកទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមដានវីដេអូនេះដល់ចប់ខ្ញុំក៏បាន note ថាខ្ញុំនិយាយអីខ្លះដែរដោយសារខ្ញុំខ្លាចខ្ញុំនិយាយច្រើនពេកព្រោះអីមានអីដែលចង់ share ច្រើនទៅកាន់អ្នកទាំងអស់គ្នាហើយខ្ញុំភ្លេច interview ពីអ្នកនៅក្រោយនេះដែរអ្នកទាំងអស់គ្នាចំណុចទី1ដែលខ្ញុំចង់និយាយហ្នឹងគឺមិនបានខ្ញុំទៅ exchange នៅប្រទេសចិនហ្នឹងថានិយាយពីដើមមកគឺខ្ញុំជាមួយនឹងមិត្តភក្តិរបស់ខ្ញុំនឹងបានឃើញ poster មួយដែលសាលាបានផុសនៅក្នុង channel Telegram របស់សាលាថានឹងមាន exchange program ទៅកាន់ប្រទេសចិនហ្នឹងនៅសាកលវិទ្យាល័យមួយហើយអញ្ចឹងដែរពួកយើងក៏បានគិតគ្នាឲ្យបបួលគ្នាផ្សេងទៀតដែរចង់ទៅដើម្បីដាក់ apply ទៅអញ្ចឹងណាហើយការហ្នឹងសម្រាប់តែការ exchange program ហ្នឹងគឺវាអត់ទាន់បានទលំទលាយច្រើនខ្លាំងទេដោយសារតែអត់មានបងជំនាន់មុនដែលគាត់បានទៅដោយសារពេលហ្នឹងឆ្នាំមុនគឺជាប់ COVID-19 អញ្ចឹងគឺអត់ទាន់មានអ្នកគេគាត់បានទៅ exchange program ទេខ្ញុំហើយនឹងមិត្តភក្តិខ្ញុំហ្នឹងគឺជាជំនាន់ទី1ដែលទៅ exchange program នៅចិនហ្នឹងគឺតាមដែលខ្ញុំចាំការហ្នឹងគឺយើងមានពេលសម្រាប់ចិត្តថាទៅឬក៏អត់ឬក៏ apply អត់ហ្នឹងតិចជាងមួយអាទិត្យទៀតអញ្ចឹងពេលវេលាគឺតិចខ្លាំងមែនតើខ្ញុំក៏បានសួរម៉ាក់ខ្ញុំក៏ដូចជាមិត្តភក្តិផ្សេងទៀតថាខ្ញុំគួរតែទៅអត់ខ្ញុំគួរតែសាកល្បងអត់អញ្ចឹងពួកគាត់ក៏ support ឲ្យខ្ញុំដាក់ apply សាកមើលដោយសារតែការហ្នឹងអបកតថាយើង apply ទៅជាប់ហ្មងតែគេមានកំណត់ចំនួនមនុស្សថាមកឆមាសហ្នឹងត្រូវទៅបានម្នាក់អញ្ចឹងគឺខ្ញុំក៏សាក apply មើលសិននៅទី2ដែលខ្ញុំចង់ share ហ្នឹងតាក់ទងជាមួយនឹង requirement ឬក៏គេមានត្រូវការឯកសារអីគេខ្លះសម្រាប់ការដាក់ exchange ទៅនោះហើយខ្ញុំបានដាក់ poster នៅនេះអ្នកទាំងអស់គ្នាអាចមើលនៅលើ poster នឹងបានគឺគេមានត្រូវការដូចជាតាក់ទង requirement ថាយើងជាសិស្សឆ្នាំទី3អញ្ចឹងទៅយើងត្រូវមាន GPA បន្ទុកចាប់ពីម៉ានឡើងហើយក៏មាន document ដែលយើងត្រូវការដូចជា application form ដែលយើងអាចហៅបាននៅពេលដែលយើងត្រូវ apply ហ្នឹងហើយក៏ដូចជាតាក់ទងជាមួយនឹង passport transcript ក៏ដូចជា recommendation letter ជាដើមចឹងទៅប៉ុន្តែសម្រាប់ requirement ស្លាផ្សេងគឺអាចនឹងខុសគ្នាអ្នកទាំងអស់គ្នាអាចមើលទៅតាម requirement ចំពោះសាកលវិទ្យាល័យឬក៏សាលាណាមួយដែលអ្នកទាំងអស់គ្នាចង់ apply ទៅបានហើយពេលហ្នឹងក៏អរគុណដល់បងស្រីដែលគាត់ធ្វើការនៅក្នុង department សម្រាប់ exchange program នឹងដែរដែលគាត់បានជួយ guide ពួកខ្ញុំបានច្រើនមែនតើដោយសារតែខ្ញុំផ្ទាល់ហ្មងគឺអត់ដែលបាន apply ទៅរៀននៅស្រុកក្រៅឬក៏នៅណាផ្សេងអ្នកទាំងអស់គ្នាអញ្ចឹងអរគុណគាត់ដែលបានជួយសម្រួលពួកខ្ញុំបានច្រើនខ្លាំងចំណុចទី3ដែលខ្ញុំចង់ចែកម្លែកហ្នឹងគឺតាក់ទងជាមួយនឹងការ apply application ហ្នឹងឯកសារមួយហ្នឹងគឺដោយតែខ្ញុំបាននិយាយមុនហ្នឹងគឺត្រូវគេ limit ចំនួនមនុស្សដែលអាចដាក់បានអញ្ចឹងណានៅក្នុងមួយឆ្នាំឬក៏មួយឆ្នាំអញ្ចឹងទៅហើយសំណាងដែរពេលហ្នឹងដែលពីអ្នកខ្ញុំបានត្រូវគេ select ពួកខ្ញុំត្រូវដំណើរការក៏ដូចជាបញ្ញ application ផ្សេងបន្តទៀតដែលសាលាគាត់បានផ្ញើឲ្យបងស្រីដែលនៅ department នៅសាលាខ្ញុំហ្នឹងឬក៏ខ្ញុំហៅគាត់ថាបង agency អញ្ចឹងចុះមកបានពួកគាត់ជួយបញ្យល់ខ្ញុំថាតែខ្ញុំត្រូវការឯកសារអីបន្ថែមខ្លះតែខ្ញុំត្រូវបញ្ញព័ត៌មានអីខ្លះអញ្ចឹងតើតើជាមួយនឹង application ដែលយើងត្រូវបញ្ញពេលដែលយើងត្រូវបានគេជ្រើសរើសហ្នឹងគឺ
តែតងជាមួយនឹងព័ត៌មានផ្ទាល់ខ្លួនក៏ដូចជាព័ត៌មានរបស់អាណាព្យាបាលរបស់យើងហ្នឹងកាន់តែលម្អិតជាងមុនទៀតហើយយើងក៏ត្រូវការ submit document មួយចំនួនដូចជាប្រតិបត្តិបន្ទុកដែលយើងរៀននៅការពីវិទ្យាល័យនិងឯកសារផ្សេងទៀតទៅតាម requirement ដែលគេត្រូវការបន្ទាប់ពីយើង process document អីហើយអស់អញ្ចឹងទៅវាពេលហ្នឹងត្រូវការពេលច្រើនណាស់អ្នកនរគ្នាខ្ញុំ apply ដូចជាចុងខែ4ហើយល្មមតា process អីចប់រហូតដល់បានត្រូវទៅធ្វើ visa ហ្នឹងគឺដូចជាចិត្តចុងខែ7ដែរអ្នកនរគ្នាអញ្ចឹងវារៀងត្រូវការពេលគួរសមដែរអូខេអីអស់ហើយពួកខ្ញុំក៏បានទៅស្ថានទូតចិនហ្នឹងដើម្បីស្នើសុំយក visa ទៅកាន់ប្រទេសចិនហ្នឹងមក4ហ្នឹងគឺតកតងជាមួយនឹងពេលដែលខ្ញុំទៅដល់ប្រទេសចិនហើយនឹងឧបសគ្គដែលខ្ញុំបានជួបសម្រាប់ពេលដែលខ្ញុំទៅចិនហ្នឹងគឺខ្ញុំទៅមុនថ្ងៃកំណត់ដែលសាលាបានដាក់ឲ្យមានន័យថាសាលាគេមានកំណត់ថ្ងៃដែលយើងត្រូវទៅចុះឈ្មោះអញ្ចឹងហើយក៏ថ្ងៃដែលយើងអាចចូលទៅនៅក្នុងដមរបស់យើងបានអញ្ចឹងដោយសារតែមិត្តភក្តិរបស់ខ្ញុំហ្នឹងស្គាល់មិត្តភក្តិគាត់ផ្សេងទៀតដែលត្រូវទៅរៀននៅសាកលវិទ្យាល័យដែលខ្ញុំត្រូវទៅនឹងផ្ទាល់ហ្មងជាមួយនឹងពួកគាត់ទៅមុនថ្ងៃដែលគេត្រូវឲ្យ register ហ្នឹងអញ្ចឹងពួកខ្ញុំត្រូវបុកអូតាដើម្បីនៅលើខាងសាលាហ្នឹងគឺដូចជា4យប់អីដែរហើយពួកគាត់ក៏បាននាំខ្ញុំដើរមើលកន្លែងផ្សេងមុនដែលពួកយើងត្រូវចូលទៅសាលាអញ្ចឹងណាហើយអរគុណពួកគាត់មួយដែរដែលគាត់បានខ្លាយទៅជាចំណែកមួយនៃដំណើរជីវិតរបស់ខ្ញុំដែលទៅប្រទេសចិនហ្នឹងណាបើសិនជាអត់មានពួកគាត់ជួយទេគឺរៀងញ៉ៃរករាក់ខ្លាំងដែរអញ្ចឹងបន្ទាប់ពីពេលដែលយើងទៅដល់ថ្ងៃដែលត្រូវចុះឈ្មោះឬក៏ register ហ្នឹងហើយគឺយើងត្រូវទៅ register ក៏ដូចជាបង់ថ្លៃបន្ទប់ដមដែលយើងត្រូវនៅហ្នឹងហើយក៏ដូចជាត្រូវទៅធ្វើ ID card អីផ្សេង process ហ្នឹងគឺវាអាចនឹងខុសគ្នាទៅតាមសាលាមួយអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកសួរសិស្សច្បងដែលគាត់ធ្លាប់ទៅឬក៏អ្នកទាំងអស់គ្នាអាចសួរអ្នកដែលយើងអាចសួរព័ត៌មានបានតាក់ទងជាមួយនឹងសាកលវិទ្យាល័យហ្នឹងមួយពេលដែលយើងបានជាប់ត្រូវជ្រើសរើសហើយហ្នឹងដើម្បីឲ្យយើងបានដឹងព័ត៌មានមុនខ្លះទៅវារៀងស្រួលដែរជាមួយនឹងឧបសគ្គដែលខ្ញុំបានជួបហ្នឹងគឺខ្ញុំធ្លាប់បាននិយាយហើយថាខ្ញុំអត់ចេះភាសាចិនទេអ្នកនរគ្នាតែមិនបានខ្ញុំនៅតែជ្រើសរើសទៅប្រទេសចិនហ្នឹងទៀតអញ្ចឹងគឺអាចថាខ្ញុំចាប់អារម្មណ៍តាក់ទងជាមួយនឹងប្រទេសចិនហ្នឹងដែរហើយណាមួយទៀតគឺដោយសារតែនៅហ្នឹងគឺគេរៀនជាភាសាអង់គ្លេសអញ្ចឹងពេលដែលយើងរៀនហ្នឹងគឺខ្ញុំអាចទៅរួចមួយគេមួយឯងដែរអ្នកនរគ្នាប៉ុន្តែបើសិនជាទៅក្រៅពីសាលាហ្នឹងទៅគឺខ្លាចទៅជាមនុស្សអត់ចេះនិយាយអីសោះហ្មងអ្នកនរគ្នាដោយសារតែយើងអត់ចេះនិយាយមែនភាសាអង់គ្លេសតែមិនដែលខ្ញុំមានហ្នឹងគឺអត់អាច communicate អាចតាក់ទងមួយគេនៅខាងក្រៅសាលាហ្នឹងបានទេហើយប៉ុន្តែវាក៏ពេលខ្លះដូចឧទាហរណ៍យើងចង់ទៅទិញអីអញ្ចឹងនៅ Mart ឬក៏នៅ Seven អីអញ្ចឹងចិត្តសាលាហ្នឹងគឺភាគច្រើនអាវ៉ាន់ហ្នឹងគឺគេមាន scan ហើយគេដាក់តម្លៃមកគឺយើង scan pay លុយគេហ្មងឯងអញ្ចឹងអត់សូវបាននិយាយមួយគេដែរគេក៏អត់ដឹងថាយើងអត់ចេះដែរអញ្ចឹងទៅបើសិនជាខ្ញុំចង់ទិញអីនៅចិត្តសាលាហ្នឹងគឺខ្ញុំអាចទៅទិញខ្លួនឯងបានឧបសគ្គអីផ្សេងទៀតហ្នឹងដូចជាការរៀនហ្នឹងគឺយើងអាចនឹងថារៀងថ្មីមួយដែរដោយសារតែយើងបានទៅជួបលោកគ្រូអ្នកគ្រូថ្មីដែលយើងអត់ដែលបានស្គាល់គាត់ពីមុនសោះហើយគាត់ជាជនជាតិផ្សេងដែរទៀតអញ្ចឹងហើយមួយទៀតសិស្សដែលនៅក្នុងថ្នាក់ជុំវិញខ្លួនយើងហ្នឹងគឺជនជាតិខុសគ្នាច្រើនខ្លាំងមែនតើមកវិជ្ជាខ្លះដែលមានសិស្សរៀងច្រើនអញ្ចឹងទៅជនជាតិក៏ច្រើនតាមនឹងដែរអ្នកនរគ្នាមានតាំងពីខ្មែរយើងក៏មានតាំងពីជនជាតិថៃវៀតណាមឡាវឥណ្ឌូម៉ាឡេកូរ៉េច្រើនអ្នកនរគ្នាជុកគ្រប់ជាតិសាសន៍នៅនោះបន្ទាប់ពីខ្ញុំរៀនមកវិជ្ជាដែលខ្ញុំត្រូវ exchange នឹងដែរខ្ញុំក៏មានរៀនចិនដែរអ្នកនរគ្នាហើយរៀនចិននឹងដែរគឺខ្ញុំបានចូលថ្នាក់ទី1ដែលថ្នាក់ហ្នឹងគឺសម្រាប់អ្នកដែលអត់ចេះចិនពីមុនមកអញ្ចឹងណាប៉ុន្តែខ្ញុំធ្លាប់រៀនចិនខ្លះរៀន pin in ទៅក៏ខ្ញុំចាប់អា pin in ដែលត្រូវលើកដាក់សំឡេងអីហ្នឹងរៀងបានច្រើនដែរហើយសម្រាប់អក្សរចិនវិញគឺខ្ញុំទៅចាប់ដើមចេះនៅពេលដែលខ្ញុំត្រូវការប្រើហើយខ្ញុំចង់រៀនដាក់ចិត្តរៀនហ្នឹងគឺតាំងពីពេលដែលខ្ញុំទៅចិនហ្នឹងទេបាទខ្ញុំរៀងចាប់បានច្រើនហើយឧបសគ្គមួយទៀតដែលខ្ញុំជួបហ្នឹងគឺពេលដែលខ្ញុំទៅ exchange ហ្នឹងដំបូងឡើយគឺខ្ញុំនឹង exchange សម្រាប់មុខវិជ្ជាដែលខ្ញុំត្រូវរៀននៅក្នុងឆ្នាំទី3ឆមាសទី2នៅសាលាដែលខ្ញុំរៀននៅខ្មែរនេះ
ប៉ុន្តែពេលដែលខ្ញុំទៅដល់ចុងនឹងផ្ទាល់មកវិជាដែលខ្ញុំត្រូវ exchange ហ្នឹងគឺអត់មាននៅក្នុងឆមាសដែលខ្ញុំទៅនឹងទៅដល់ហ្នឹងទេអញ្ចឹងខ្ញុំត្រូវរៀនមុខវិជ្ជាផ្សេងដែរមាននៅក្នុងសាកលវិទ្យាល័យនៅខ្មែរដែរគឺភាគច្រើនវាជាមុខវិជ្ជារបស់ឆ្នាំទី4អញ្ចឹងមានន័យថាដូចខ្ញុំទៅរៀនឆ្នាំទី4ហើយអញ្ចឹងបានពេលមកខ្ញុំមកខ្មែរវិញខ្ញុំរៀនអាឆ្នាំទី3ឆមាសទី2ដែលខ្ញុំអត់បាននៅហ្នឹងអញ្ចឹងទៅវារៀងអញ្ញញ៉ៃខ្លះដែរប៉ុន្តែអត់អីអ្នកនរគ្នាឥឡូវខ្ញុំបានឆ្លងផុតទៅនាទី5ដែលខ្ញុំចង់ share ហ្នឹងតើតើជាមួយនឹងចំណាប់អារម្មណ៍ខ្ញុំចំពោះការ exchange program ហ្នឹងទាំងមូលហ្មងខ្ញុំអាចនិយាយបានយ៉ាងខ្លីថាវាដូចជាការយកស័ព្ទអញ្ចឹងយកស័ព្ទបែបម៉េចដូចយើងនៅខ្មែរសុកប៉ុន្តែយើងយកស័ព្ទថាបានទៅចន់អញ្ចឹងណាអ្នកនរគ្នាហើយពេលខ្ញុំវិញហ្នឹងគឺខ្ញុំបានភ្ញាក់ពីដេកភ្ញាក់ពីយកស័ព្ទហ្នឹងវិញហើយដោយសារតែខ្ញុំអត់ដែរបានសម័យថាខ្លួនឯងនឹងបានទៅរៀននៅក្រៅឯណាអ្នកនរគ្នាវាអាចថាខ្ញុំគិតថាវាអាចទៅរួចណាប៉ុន្តែឥឡូវខ្ញុំបានទៅហើយខ្ញុំបានជួបរឿងថ្មីបបិសោធន៍ថ្មីច្រើនមែនតើដែលខ្ញុំអត់បានជួបពីមុនមកជាពិសេសហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាខ្លួនឯងមួយផ្សេងទៀតតែខ្ញុំមិនជាខ្លួនឯងដែលខ្ញុំនៅខ្មែរនេះណាអ្នកនរគ្នាខ្ញុំហកឃើញខ្លួនឯងច្រើនដែរពេលដែលខ្ញុំនៅនោះទៅគឺអីទាំងអស់ហ្នឹងគឺប៉ឹងទៅលើខ្លួនឯងសម្រាប់ចិត្តអីខ្លួនឯងព្រោះនៅដល់ខ្លួនឯងហ្នឹងគឺវាពេញជាងដែលយើងនៅខ្មែរទោះបីជាតែខ្ញុំនៅកំពង់សោមក៏ដោយខ្ញុំមកនៅបំពេញក៏ខ្ញុំមានបងប្អូនមានអីអញ្ចឹងទៅវាអត់សូវគេហៅថាអាចកលិពេញលេញលើខ្លួនឯងហ្មងហើយមួយទៀតខ្ញុំអាចនិយាយថាពេលដែលនៅរៀនដល់អ្នកនរគ្នាយើងចូលទៅដល់សាលាក្នុងថ្នាក់រៀនហ្នឹងអញ្ចឹងទៅគឺភាគច្រើនខ្ញុំអង្គុយនៅខាងរៀនមុខដែរខ្ញុំអត់ដែរសូវបានថតខ្ញុំរៀនទេប៉ុន្តែខ្ញុំពេលដែលខ្ញុំទៅដើរលេងអញ្ចឹងទៅគឺយើងដើរលេងអ្នកនរគ្នាយើងបានថតគេថតឯងថតរូបអីច្រើនអញ្ចឹងទៅអ្នកនរគ្នាដែលនៅខ្មែរគាត់ថាខ្ញុំទៅចិនហ្នឹងគឺទៅដើរលេងសុទ្ធមកអត់មានរៀនទេអ្នកគ្នាប៉ុន្តែអាចថាធ្វើម៉េចបើពេលរៀនគឺយើងអត់បានថតមែនណាអ្នកគ្នាហ្នឹងគឺចូលមកទៅដល់មករៀនគឺរៀនរហូតអាចថារៀនផងដើរលេងផងស្វែងយល់ពីវប្បធម៌គេថ្មីផ្សេងទៀតដែលយើងអត់ធ្លាប់ធ្វើពីមុនមកហ្នឹងគឺវាពិតជាស្បាយមួយដែរនៅមួយវិញទៀតអ្នកទាំងអស់គ្នាសម្រាប់រឿងដែលខ្ញុំបានជួបកន្លងមកនៅពេលដែលខ្ញុំទៅ exchange program ហ្នឹងគឺសុទ្ធតែរឿងដែលនឹកស្មានដល់អ្នកទាំងអស់គ្នាមានទាំងសបាយមានទាំងពិបាកលាយឡំជាមួយគ្នាដែលយើងអត់ដែរគិតថាខ្ញុំនឹងអាចជួបរឿងទាំងអស់ហ្នឹងឬក៏ខ្ញុំអាចទៅកន្លែងថ្មីផ្សេងដែលខ្ញុំបានជួបឧទាហរណ៍ខ្ញុំទៅចំខែរដូវស្លឹកឈើជ្រុះហើយនឹងដើមខែរងាឬក៏ winter ហ្នឹងទៅគេថាទីក្រុងប៉េកាំងហ្នឹងកំរនឹងប្រក៏តិចថ្ងៃមែនតើដែរប៉ុន្តែខ្ញុំទៅបានចំពេលដែលណាអរគ្នាពេលហ្នឹង3ថ្ងៃជាប់គ្នាហើយខ្ញុំជាលើកទី1ដែលខ្ញុំបានឃើញអញ្ចឹងទៅវារំភើបហើយក៏ទុកចាជា memory មួយដែរវាល្អណាស់អរគ្នាដោយសារតែយើងអត់ដែលរំពឹងទុកថាទៅរៀននឹងអាចនឹងទៅបានឃើញដល់ដល់រដូវផ្សេងទៀតដែរយើងអត់ដែលឃើញនៅស្រុកខ្មែរដែរអញ្ចឹងហើយក៏ជាក្តីសម័យមួយដែលខ្ញុំចង់ឃើញធ្លាក់នឹងដែរបើសួរថាបើមានឱកាសខ្ញុំនឹងទៅ exchange program ហ្នឹងទៀតដល់ខ្ញុំនឹងទៅទៀតអ្នកនរគ្នាប៉ុន្តែឥឡូវខ្ញុំហ៊ានចប់ហើយបើសិនជាអ្នកនរគ្នាចង់ទៅហ៊ានទៅសាកល្បងហ៊ាននៅប្រទេសក្រៅឬក៏អ្នកនរគ្នាមានឱកាសអាចសាក apply ទៅ exchange program ខ្ញុំលើកទឹកចិត្តថាអ្នកនរគ្នាគួរតែសាកមើលទៅដោយសារថាវាជារឿងថ្មីមួយទៀតដែលយើងអាចធ្វើនៅក្នុងជីវិតរបស់យើងបានដែរអញ្ចឹងណាពួកអីយើងមើលអត់ឃើញទេថាយើងពេលដែលយើងទៅដល់ហ្នឹងយើងនឹងជួបបទពិសោធន៍អីថ្មីផ្សេងទៀតឬក៏យើងអាចរកឃើញខ្លួនឯងនៅចំណុចមួយទៀតដែលយើងអត់ដែរនឹកស្មានដល់ខ្ញុំគិតថាវីដេអូហ្នឹងគឺខ្ញុំនឹងបញ្ចប់ត្រឹមប៉ុណ្្នឹងទេថ្ងៃហ្នឹងខ្ញុំអត់ដឹងថានឹងមានអ្នកមើលដល់ចុងបញ្ចប់ហ្នឹងអត់ទេប៉ុន្តែខ្ញុំនៅតែមានរឿងផ្សេងជាច្រើនទៀតដែលខ្ញុំចង់ចែកម្លែកទៅអ្នកនរគ្នាសង្ឃឹមថាខ្ញុំនឹងអាចធ្វើវីដេអូទី2និយាយពី exchange នឹងបន្តទៀតបើសិនជាអ្នកនរគ្នាចូលចិត្តហើយនៅតែចង់ស្ដាប់អីដែលខ្ញុំចង់និយាយអញ្ចឹងទៅហើយខ្ញុំក៏សូមអធិស្ឋានទៅដល់ពាក្យពេចន៍មួយចំនួនអីអញ្ចឹងណាដោយសារតែវាជាលើកទី1ដែរដែលខ្ញុំអង្គុយ record ខ្លួនឯងនៅមុខកាមេរ៉ាហ្នឹងនិយាយផ្ទាល់ហ្មងដែលខ្ញុំធ្លាប់តែ voice over ហើយវីដេអូខ្លះហ្នឹងគឺអត់និយាយសោះទៀតអញ្ចឹងអរគុណអ្នកនរគ្នាដែលបានមើលដល់ចប់សង្ឃឹមថាជួបគ្នានៅវីដេអូក្រោយមួយទៀតអរគុណ
拜拜。